ขโมยអកុនលោកពូអ្នកមីងខ្ញុំសូមរំខានខ្លួនមករយៈសិនហើយអញ្ចឹងតើណាលោកប៉ាយើងទៅក្រុមហ៊ុនតើណាកញ្ញាគេធ្លាប់មកទីនេះប្រហែលជាមិនអីទេណាដែលហៅថាស្នេហ៍អើយប្រកាសព្រមដែលស្នេហ៍មិនអាចកំណត់ទូប្រកបត្រសួរបែដោហេតុអ្វីនៅក្បែរគ្នាមានអារម្មណ៍ថានៅកន្លងពេលដែលបាត់មកគេម្ដងម្ដងមានអារម្មណ៍នឹកកាន់តែខ្លាំងគឺក្បែរគិតថាជាស្នេហ៍ក្រមតែមេដងបាយមិនហ៊ានទទួលស្គាល់រាល់ពេលដឹកចង់ខលចង់ជួបមុខតលមានបញ្ហាចង់មានគេក្បែរមើលថែបែដងខ្ញុំសុំទោសដែលលក់លើស្មាររបស់លោកឯងម្ល៉េះទេខ្ញុំមិនប្រកាន់ទេដល់ហើយចុះទៅដល់ណាដល់ចំណត់ហើយអញ្ចឹងហ៎ណែខ្ញុំមានរឿងខ្លះចង់ហាមណាស្អីគេទៅហាមទៅណាគឺត្រូវទៅតើផ្ទះព្រោះនាងប្រាប់ខ្ញុំថាចង់ត្រឡប់មកនៅផ្ទះព្រមពេញវិញណាអញ្ចឹងត្រូវទៅតើផ្ទះខ្ញុំហេតុអីបានជាដាក់បញ្ជាខ្ញុំអញ្ចឹងនេះខ្ញុំត្រូវទៅដាក់បញ្ជានាងពីព្រោះបងប្រុសរបស់ខ្ញុំគាត់ពិតជាបារម្ភនឹងនាងខ្លាំងណាស់ហើយនាងគួរតែប្រញាប់ទូរស័ព្ទទៅរកគាត់បើមិនអញ្ចឹងទេពេលដែលនាងទៅដល់ផ្ទះក៏មិនត្រូវប្រាប់គាត់ថានាងជួបហេតុការណ៍អ្វីដែរខ្ញុំមិនចង់ឲ្យបងប្រុសរបស់ខ្ញុំបារម្ភពីនាងនាងយល់ដែរទេខ្ញុំយល់ហើយលោកគិតថាខ្ញុំមិនអន្តរសាប្រញាប់ទៅផ្ទះទេហ៎ខ្ញុំអន្តរសាជាងលោកទៅទៀតហេតុអីមែនហើយត្រូវតែផ្ទះប្រញាប់ជួបដដាខ្ញុំត្រូវតែដឹងឲ្យបានរឿងនេះពិតជាចម្លែកខ្លាំងណាស់មនុស្សគ្រប់គ្នាដែលស្គាល់មនុស្សស្រីឈ្មោះនីលៈគេសុទ្ធតែនិយាយថាកូនរបស់នីលៈបានស្លាប់ហើយចុះដាដាគឺជាអ្នកណាមកពីណាដែលអះអាងថាជាកូនរបស់នីលៈនោះណែហេហានីកសានឹងចុះបោះហើយរនៅគេចុះអស់លើហើយអឺចាប់មែនអឺតែចឹងខ្ញុំដើរមិនទាន់ស្រួលទេខ្ញុំមិនបានឲ្យនាងដាក់ខ្លួនឯងទេខ្ញុំនឹងគ្រានាងឲ្យងើបឡើងមកខ្ញុំគ្រាងើបឡើងមកSomram tai sro lanke yang mersa
បងប្រុសក៏មានការអីអាឡូបងប្រុសបងមានរឿងចង់ប្រាប់ឯងបាទឯងដឹងទេបងចាប់ផ្ដើមយល់ថាខ្លួនឯងរឿងមុំហើយណែនាងដឹងទេថាបងប្រុសរបស់ខ្ញុំគាត់យ៉ាងម៉េចយ៉ាងម៉េចនេះចឹងម៉េចគាត់កាត់អីហ៎មិនទាន់កាត់អីទេប៉ុន្តែតែទៀតប្រហែលជាកាត់ស្អីហើយនិយាយស្អីហ្នឹងនាងដឹងអត់ព្រោះតានាងបងប្រុសរបស់ខ្ញុំគាត់ប្រឹងប្រែងធ្វើការដាច់យប់ពេញមួយយប់មិនព្រមដែរហើយក៏មិនព្រមទៅផ្ទះនៅពេលនេះគាត់នៅបន្តធ្វើការនៅក្រុមហ៊ុនអីឡាយទេខ្ញុំមិនដាច់ឃើញបងប្រុសរបស់ខ្ញុំប្រឹងប្រែងបែបនេះពីមុនមកទេខ្ញុំបារម្ភពីគាត់ខ្លាំងណាស់ណាណែហេតុអីក៏មកសម្លុតឲ្យខ្ញុំខ្ញុំពាក់ព័ន្ធអីនៅក្នុងរឿងនេះអូបើមិនពាក់ព័ន្ធគិតថាបងប្រុសរបស់ខ្ញុំប្រឹងប្រែងបែបនេះហ៎គឺដើម្បីរៀបការជាមួយនាងនឹងហើយហេឡូនេះមកទម្លាក់កំហុសអីមកបន្ទោសខ្ញុំមែនទេរឿងមួយក៏លោកនេះចង់ឲ្យខ្ញុំដាច់ចេញពីជីវិតរបស់គេហើយក៏ផ្ដាច់ពិធីរៀបការនេះទៅលោកសប្បាយចិត្តគឺមិនមែនខ្ញុំចង់បានអញ្ចឹងទេគឺខ្ញុំចង់បានថានាងគួរតែធ្វើខ្លួនឯងបានត្រឹមត្រូវឲ្យស័ក្តិសមក្នុងការលះបង់និងការប្រឹងប្រែងរបស់បងប្រុសរបស់ខ្ញុំរំបែបណាដែលហៅថាចាស់លោកមានខាញ់ផ្នែកណាមួយនៃការខំប្រឹងប្រែងរបស់ខ្ញុំដាច់ទេដែលយល់ថាមិនស័ក្តិសមទូប្រឹងកត់ត្រូវសួរបែដូលោកកុំព្យាយាមពេលដំណៃនៅក្បែរគ្នាមានអារម្មណ៍បន្ទាបខ្ញុំពេកខ្ញុំមិនបានបន្ទាបតម្លៃរបស់នាងទេខ្ញុំកំពុងតែក្រានរំលឹកនាងបានធ្វើអ្វីខ្លះដឹងខ្លួនឯងច្បាស់ហើយទៅក្លឹបទៅខេតជួបហាត់ការអ្វីខ្លះគិតថាខ្ញុំស្រួលចិត្តមែនទេលែងខ្ញុំទេខ្ញុំអាចដាល់ដល់ខ្លួនឯងបានមានបញ្ហាក៏មកប៉ះខ្ញុំទៀតមើលថែបែរនងអូខ្ញុំនេះវាជាមនុស្សដែលមិនត្រឹមត្រូវអញ្ចឹងឯងចង់បានគេអើយនៅក្បែរបែរនងលោតញាប់ប្រទេអាចខ្ញុំទំទោសណាមិនបាច់មកសុំទោសខ្ញុំទេខ្ញុំនេះវាចាំតែខោនឹងឯងលែងខ្ញុំទេលែងយ៉ាងម៉េចទៅបើនាងដាក់បន្តកាត់ផងហ្នឹងខ្ញុំដាក់មិនកាត់ខ្ញុំត្រូវវាទៅដែរខ្ញុំមិនអាចឲ្យនាងវាទៅបានទេក្រោយមកខ្ញុំប្រាប់ថាខ្ញុំសុំទោសហើយខ្ញុំស្អប់លោកណាមិនបាច់ស្លាញ់ខ្ញុំទេខ្ញុំមិនបានប្រាប់ឲ្យនាងស្លាញ់ខ្ញុំទេស្លាញ់បងប្រុសរបស់ខ្ញុំតែម្នាក់ទៅបានហើយព្រមដែលស្នេហ៍មិនអាចកុំណត់ទោះប្រឹងកត់ត្រូវសួរបែដងហេតុអ្វីនៅក្បែរគ្នាមានអារម្មណ៍ដាក់ខ្លួនណាពេលដែលបាត់មកគេម្ដងម្ដងមានអារម្មណ៍នឹកកាន់តែខ្លាំងកាត់អីហេតុអីចាំបាច់ដល់ថ្នាក់គ្រី
បាត់តាណាមកយប់បាទគឺខ្ញុំមានការងារប្រជុំនៅខេត្តកូនទៅមើលការងាររីសតណាម៉ាហាត់អីក៏មិនទូរស័ព្ទប្រាប់ម៉ាក់នេះបើម៉ាក់មិនសុខបូរ៉ាទេម៉ាក់ក៏មិនដឹងដែរណាសំណាងល្អហើយដែលបូរ៉ាគេនៅបើកទូរស័ព្ទទទួលលេខរបស់ម៉ាក់ឯនេះធ្វើឲ្យម៉ាក់បារម្ភម្នាក់ទៀតហើយណាដឹងអត់បាទសុំទោសម៉ាក់ហើយរឿងមួយទៀតកុំព្យាយាមយកខ្លួនទៅស្និទ្ធស្នាលជាមួយនីលៈខ្លាំងពេកប្រចាំបងប្រុសរបស់ឯងឃើញហើយគេក៏ប្រចាំឯងដឹងហើយថាមនុស្សស្រីម្នាក់នោះសំខាន់សម្រាប់បងប្រុសឯងកម្រិតណាបើគេឃើញឯងស្និទ្ធស្នាលជាមួយនឹងនីលៈគេអាចនឹងយល់ក្នុងផ្លឹងមិនត្រឹមត្រូវហើយបែរជាទៅយល់ពីអ្វីដែលអវិជ្ជមាននោះឯងក៏ដឹងហើយថាគេនឹងគិតបែបណាមានរឿងអ្វីកើតឡើងនោះបានមកខ្ញុំយល់ហើយរីម៉ាក់គ្មានចេតនាបន្ទោសឯងទេបានម៉ាក់ខ្ញុំដឹងខ្ញុំឆ្លាញ់ម៉ាក់ខ្ញុំឆ្លាញ់ម៉ាក់ខ្លាំងណាស់ម៉ាក់ក៏ឆ្លាញ់ឯងដូចគ្នាហើយក៏ចង់ឲ្យបងប្អូនឯងឆ្លាញ់គ្នាយល់ចិត្តគ្នាយល់ពីគ្នាណាបានម៉ាក់ខ្ញុំសុំទៅមួយទឹកបដូខាអាសនហាខ្ញុំដឹងហើយម៉ែខ្ញុំនឹកម៉ែនិយាយទូរស័ព្ទជាមួយអ្នកណានឹងដាដាអោះអត់អីទេមីងកើតមកសំរាមតែស្រលាញ់គេយើងមិនសោះអ្នកមីងមកវិញហើយហេអ្នកមីងសុខសប្បាយទេខ្ញុំនឹកអ្នកមីងខ្លាំងណាស់អ្នកមីងដដែមកក្បែរមីងមកណាអ្នកជ័យហៅណាត់ណាថាម៉ែតាមទូរស័ព្ទដាដាប្រាប់មីងតាមត្រង់មកមីងនឹងមិនបន្ទោសដាដាទេតែដាដាជាកូនរបស់អ្នកណាដាដាមិនមែនជាកូនរបស់អ្នកនាងនីលៈទេមែនទេមីងមីងនិយាយអីហ្នឹងខ្ញុំជាកូនរបស់ម៉ែខ្ញុំណាហេតុអីក៏មីងសួរខ្ញុំបែបនេះដាដាមិញដឹងថាក្មួយនេះគឺជាកូនរបស់ម្ដាយក្មួយប៉ុន្តែក្មួយមិនមែនជាកូនរបស់មនុស្សស្រីឈ្មោះនីលៈទេត្រូវទេអឺឆាប់ប្រាប់កាប៉ាត់មកមិញសួរខ្ញុំបែបនេះខ្ញុំខកចិត្តខ្លាំងណាស់ម្ដាយរបស់ខ្ញុំឈ្មោះនីលៈក្រែងមិញក៏បានសន្យាថានឹងតាមរកម្ដាយខ្ញុំឲ្យខ្ញុំមែនទេហេតុអីក៏មីងត្រឡប់មកឆ្លើយនឹងសំណួរបែបនេះបាញ់ច្រាបណ្ដាយខ្ញុំខូចចិត្តខ្លាំងណាស់ខ្ញុំយំនឹកម៉ែខ្ញុំរាល់ជប់ត្រូវហើយមុននេះខ្ញុំទូរស័ព្ទរកម៉ែខ្ញុំគឺខ្ញុំនិយាយជាមួយនឹងអ្នកមីងអ្នកនៅចិត្តផ្ទះចាស់របស់ខ្ញុំខ្ញុំប្រាប់គាត់ថាខ្ញុំនឹងម្ដាយរបស់ខ្ញុំខ្លាំងណាស់គាត់មានដឹងនឹងបានដំណឹងអីពីម្ដាយខ្ញុំខ្លះទេព្រោះខ្ញុំជឿថាមីងប្រកាសជារកម្ដាយខ្ញុំមិនឃើញទេ
មើលចុះទីបំផុតមីងបែរជាមកសង្ស័យថាខ្ញុំមិនមែនជាកូនរបស់អ្នកម៉ែនីលាមីងកាត់អីខ្ញុំធ្លាប់តែទុកចិត្តមីងខ្ញុំគិតថាមីងគឺជាមនុស្សម្នាក់ដែលគួរឲ្យគោរពគួរឲ្យស្រឡាញ់ខ្ញុំធ្លាប់ចាត់ទុកមីងជាម្ដាយជំនួសម្ដាយរបស់ខ្ញុំព្រោះតែខ្ញុំយល់ថាមីងមានរូបរាងដូចម្ដាយរបស់ខ្ញុំតែពេលនេះមីងធ្វើខ្ញុំខូចចិត្តហើយខ្ញុំខូចចិត្តខ្លាំងណាស់បានន័យថាខ្ញុំគ្មានឱកាសរកម្ដាយខ្ញុំឃើញវិញទេហើយតទៅខ្ញុំនឹងគ្មានឱកាសនឹងគ្មានមនុស្សណាម្នាក់ដែលអាចផ្ដល់ភាពកក់ក្ដៅឲ្យខ្ញុំបានទៀតដែរព្រោះមីងក៏មិនបានស្រឡាញ់ខ្ញុំប៉ិតមីងក៏មិនទុកចិត្តខ្ញុំមីងក៏សង្ស័យនឹងខ្ញុំខ្ញុំខូចចិត្តខ្លាំងណាស់ខ្ញុំមិននៅទីនេះទៀតឲ្យមីងឃើញមកខ្ញុំទេខ្ញុំនឹងចេញពីទីនេះហើយដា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 ស្ដាប់មីងសិនទៅណាស្ដាប់មីងសិនឯងកុំគិតអីផ្ដេសផ្ដាសណាដាដាអូនេះមីងនិយាយលេងជាមួយអញទៅណាអូយកុំយំណាដាដាឆ្លាតជួយទឹកភ្នែកចេញហើយមីងក៏ចង់ប្រាប់ថាមីងនេះចិត្តបានដំណឹងពីម្ដាយរបស់អញហើយអឺដាដាសប្បាយចិត្តទេញញឹមឡើងណាក្មេងឆ្លាតអ្នកណាតែធ្វើបាបដាដាបាននោះមីងណាស្រឡាញ់ដាដាណាកុំយំទៀតណាណាក្មេងឆ្លាតណាមីងកុំសួរអីខ្ញុំផ្ដេសផ្ដាសទៀតណាខ្ញុំខ្លាចណាស់មីងអត់អីទេណាមីងស្រឡាញ់ដាដាមិនថាមានរឿងអីទេមីងនឹងមិនចោទដាដាជាដាច់ខាតណាញ៉ាំទឹកក្រូចបន្តិចសិនទៅណាប្រកាសជាស្រេចទឹកហើយញ៉ាំយកកម្លាំងទៅណាអរគុណអ្នកមីងអ្នកមីងអង្គុយចុះសិនទៅអ្នកមីងខ្ញុំសូមអរគុណអ្នកមីងខ្លាំងណាស់ដែលអ្នកមីងជួយល្អចំពោះខ្ញុំខ្ញុំមានអារម្មណ៍ថាកក់ក្ដៅខ្លាំងណាស់នៅពេលដែលបានចូលមកក្នុងបន្ទប់របស់មនីខ្ញុំមានមិត្តភក្តិដ៏ល្អគេមករើអាងនឹងខ្ញុំបើទោះជាគេមានជីវិតខុសពីខ្ញុំដូចមេឃនឹងដីមើលចាគេថែមទាំងអនុញ្ញាតឲ្យខ្ញុំចូលមកស្នាក់នៅក្នុងបន្ទប់របស់គេខ្ញុំមានអារម្មណ៍ថាមានសំណាងខ្លាំងណាស់បើទោះជាខ្ញុំកាត់មកជាក្មេងកំព្រាគ្មានឱកាសទទួលបានគ្រួសារកក់ក្ដៅដូចជាមនិចតែខ្ញុំពិតជារំភើបដែលមានមិត្តល្អដូចជាគេតើត្រូវគេដឹងចេញពីបន្ទប់ជួលបែបនេះប៉ុន្មានដងហើយចាគឺញឹកញាប់ស្ទើរតែសួនហើយក៏មកដល់មកកាលមានអារម្មណ៍ថាហាត់អីក៏មិនសួនមិនច្បាស់ចំពោះខ្លួនឯងទាល់តែសោះកាលពីនៅរៀនរៀនពូកែតែដល់ពេលហើយក្រោយមកខ្ញុំបែរជាមិនអាចធ្វើការងារបានល្អបែបនេះហើយទើបមិនអាចទទួលបានប្រាក់ចំណូលល្អមួយសម្រាប់គ្រប់គងខ្លួនឯងចាប់ផ្ដើមអស់សង្ឃឹមខ្លាំងឡើងខ្លាំងឡើងរហូតដល់មានពេលខ្លះគឺលែងមានអារម្មណ៍ចង់រស់ទៀតផងកុំណាកុំគិតអីផ្ដេសផ្ដាសណា
ជីវិតរបស់ក្មួយមានតម្លៃខ្លាំងណាស់ក្មួយមិនអាចបញ្ចប់ជីវិតខ្លួនឯងងាយៗបែបនេះបានទេស្ដាប់មីងណាចាគឺមិនណិចគេតែងតែលឹកទឹកចិត្តខ្ញុំតែពេលខ្លះខ្ញុំក៏លែងចង់រស់ព្រោះខ្ញុំគិតដល់ម្ដាយបង្កើតរបស់ខ្ញុំខ្ញុំគិតថាបើម្ដាយខ្ញុំស្រឡាញ់ខ្ញុំពិតមែនគាត់ប្រកាសជាបង្កើតខ្ញុំមកមើលថែខ្ញុំតែខ្ញុំគ្មានសំណាងបែបនេះហើយតើបខ្ញុំគិតថាម្ដងមកកាលគួរតែស្លាប់ល្អជាងកើតមកសំរាមតែស្រលាញ់គេយើងមិនសោះកញ្ញាមកគឺជាមកបង្កើតកូនម៉ាគឺជាម៉ាអក្រក់ប្រតិហេតុផលអាត្មានិយមរបស់ខ្លួនឯងទើបម៉ាបបងកូនហើយក៏ដេកនឹកកូនរាល់ថ្ងៃបែបនេះអ្នកមីងអញ្ចឹងបានន័យថាខ្ញុំជាកូនរបស់អ្នកមីងជាមួយលោកបៃតូមែនទេអត់ទេគឺជាកូនរបស់ម៉ាតែមិនមែនជាកូនរបស់បងពីទូទេម៉ានឹងប្រាប់រឿងគ្រប់យ៉ាងទៅកូននៅក្នុងពេលនេះណាម៉ាមានហេតុផលរបស់ម៉ាអាឡូខ្ញុំឈ្មោះរីកកំពុងតានិយាយអូលោកប្រធានរីកមែនទេលោកប្រធានស្ដាប់ខ្ញុំណាស់លោកប្របូរ៉ាប្រឹងធ្វើការពេកខ្ញុំមិនបានត្រឡប់ទៅផ្ទះទេប្រឹងមិននេះក៏នៅប្រឹងធ្វើការបន្តទៀតមិនព្រមហូបអីពេលនេះគាត់ស្លាប់ពួកយើងអនុជនគាត់ទៅទីពេទ្យហើយថាម៉េចបងបូរ៉ាស្លាប់ចាស់ត្រូវហើយស្នាប់ខ្ញុំណាស់ហាមកុំឲ្យអ្នកផ្ទះរបស់ខ្ញុំដឹងចេះដាច់ខាតដឹងតែខ្ញុំម្នាក់បានហើយស្នាប់ឮទេជាពិសេសមិនត្រូវឲ្យម៉ាក់របស់ខ្ញុំដឹងទេពេលនេះបងបូរ៉ាក៏ស្នាក់នៅនៅពេទ្យណាបងប្រុស
ប្រុសបងប្រុសការដែលបងប្រញាប់ចេញពីមន្ទីរពេទ្យបែបនេះខ្ញុំពិតជាបារម្ភពីសុខភាពរបស់បងខ្លាំងណាស់ខ្ញុំសូមបងណាព្រីអញកុំនិយាយដដែលៗបានទេបងមិនចង់នៅទីនេះទៀតទេនៅទីនេះបងធុញទ្រាន់ណាស់បើឯងឲ្យបងនៅទីនេះដូចជាសម្រាប់បងចឹងបងស្ដាប់ខ្ញុំសិនទៅបងប្រុសបងស្ដាប់ខ្ញុំសិនទៅបានហើយកុំនិយាយច្រើនពេកបងធុញទ្រាន់នឹងអញណាបងប្រុសជីវិតនៅពេលដែលគ្មានសល់អ្វីសោះក៏មិនដឹងថារស់ដើម្បីអ្វីឆ្នាំពេទ្យដែលព្យាបាលរាល់ថ្ងៃក៏មិនដឹងថាប្រឹងលេបបានដល់ពេលណានេះលេជីវិតរបស់អញមិនកំសត់ទេតែអញប្រហែលជាគ្មានចំពាក់កម្មជាមួយអ្នកណាបែបនេះហើយគ្រប់ការងារទាំងអស់សុទ្ធតែសំខាន់សម្រាប់ខ្ញុំប៉ុន្តែអ្វីដែលរឹតតែសំខាន់ទៀតនៅក្នុងជីវិតនេះគឺការដែលឃើញលោកប៉ានឹងនិមាក់មានក្តីសុខតែមានរឿងមួយដែលខ្ញុំមិនយល់សោះហេតុអីនិមាក់មិនព្រមបណ្ដោយឲ្យការងារទាំងអស់នេះឲ្យខ្ញុំធ្វើជំនួសលោកប៉ាទៅពេលនេះលោកប៉ាគួរតែមានពេលវេលាសម្រាប់បានច្រើនឬមួយក៏និមាក់មានអីគិតដែលមិនអាចប្រាប់លោកប៉ាបានឬក៏និមាក់ចេះតែបារម្ភពីសមត្ថភាពខ្ញុំខ្ញុំគិតយ៉ាងណាក៏មិនយល់ដែរតែដល់ពេលណាទេដែលលោកប៉ាគួរមានពេលឲ្យសម្រាប់សំរុំសម្រាប់ខ្លួនឯងនោះបានលោកប៉ានៅតែបន្តបន្តចិត្តកូនស្រីខ្លួនឯងលោកប៉ានៅកាន់តែពិបាកខ្លួនឯងកាន់តែខ្លាំងឡើងហើយខ្ញុំទទួលស្គាល់ថាការគ្រប់គ្រងនៃការចាប់ផ្ដើមសម្រាប់មនុស្សក្មេងដូចជាខ្ញុំនេះវានឹងត្រូវប្រឈមនឹងបទពិសោធន៍ដែលនឹងត្រូវរៀនសូត្រពិសេសគឺការប្រកួតប្រជែងហើយក៏មានពេលខ្លះអាចនឹងលោកប៉ាអ
លោកប៉ាលោកប៉ាកាត់អីណាប៉ាមានអារម្មណ៍ថាវិលមុខណាកូនម៉ាលោកប៉ាវិលមុខគេសំទោសណាកូនស្មានថាលោកប៉ាដាក់ក្បែរកូនតារវល់តែនិយាយលោកប៉ាត្រូវការទៅមន្ទីរពេទ្យទេឬក៏ទៅផ្ទះកូនជូនតែណាមិនអីទេប៉ាមិនអីទេលោកប៉ាតែនិយាយពាក្យថាមិនអីទាំងខ្លួនឯងនេះអីមកទឹកមុខប៉ាចុះគួរឲ្យបារម្ភខ្លាំងណាស់លោកប៉ាកុំខំពេកណាព្រោះការងារទាំងអស់នេះវាគង់តែដើរទៅមុខបានដូចគ្នាលោកប៉ាខំមកយូរហើយកុំអាប់កសោបវាធ្វើឲ្យខ្លួនឯងលំបាកដល់ថ្នាក់នេះអីទៅមន្ទីរពេទ្យឬក៏ទៅផ្ទះសម្រាកលោកប៉ាប្រាប់កូនមកឬមួយក៏ត្រូវការឲ្យកូនទូរស័ព្ទប្រាប់អ្នកម៉ាអេមិនអីទេមិនបាច់ទូរស័ព្ទប្រាប់ម៉ាក់កូនទេប៉ាពិតជាមិនអីមែនណាមែនហើយកូនគិតថាមិនចាប់បានអ្នកម៉ាក់ដឹងក៏ល្អដែរព្រោះបានអ្នកម៉ាក់ដឹងអ្នកម៉ាក់នឹងកាន់តែជ្រួលច្បល់និងបារម្ភខ្លាំងឡើងដូចគ្នាបារម្ភទី1គឺរឿងលោកប៉ាឈឺទី2នោះគឺចង់ឲ្យអ្នកណាមកធ្វើការជំនួសនៅក្នុងក្រុមហ៊ុនលោកប៉ាព្រោះអ្នកម៉ាក់នេះមិនទុកចិត្តកូនខ្លួនឯងសូម្បីតែម្ដងបែបនេះហើយទើបមិនព្រមប្រលែងការងារឲ្យកូនកូនកុំគិតបែបនេះអីម៉ាក់របស់កូនគ្រាន់តែគិតថាចង់ឲ្យកូននេះរៀនសូត្រពីប៉ាបន្តិចសិនចាំសិនទៅណាអាកូនសំទោកូនមិនមែនខឹងម៉ាក់ទេលោកប៉ាក៏បារម្ភណាលោកប៉ាចូលទៅអង្គុយខាងក្នុងសិនទៅណាតាដាដាណាប់តលេងណាមីងមានធរៈទៅធ្វើការនៅខាងក្រៅប្រហែលជាជប់បន្តិចទៅត្រឡប់មកវិញតែមីងសុំផ្ដាំណាបើសិនជាមីងក្រោះមកវិញដាដាត្រូវញ៉ាំបាយហើយងូតទឹកចូលគេងទៅណាលេទេក្មេងឆ្លាតបាត់មីងហើយចាំមីងមកវិញប្រហែលជាម៉ោងប្រហែលទៅខ្ញុំអាចដឹងបានទេចង់ដឹងធ្វើអីទៅគឺចង់ដឹងនឹងណាមីងអឺអាចប្រហែលជាម៉ោង9ឬក៏ម៉ោង10ជប់មីងមិនប្រកាសទេប៉ុន្តែដូចជាមីងប្រាប់អញ្ចឹងធ្វើតាមដែលមីងប្រាប់ទៅណាបាត់មីងចុះបើមីងណាសួររកមីងខ្ញុំត្រូវឆ្លើយយ៉ាងម៉េចទៅមីងគឺឆ្លើយថាមីងទៅក្រៅទៅធ្វើការងារផ្ទាល់ខ្លួនតែមីងជឿថាគ្មានអ្នកណាគេសួររកមីងទេក្រៅពីដាដាចង់ដឹងអញ្ចឹងបានមីងនេះប្រាប់ដាដាឲ្យណាដឹងទេបាត់មីងមិនអីទេអញ្ចឹងចាំជប់គ្នាពេលជប់ពេលដែលមីងត្រឡប់មកវិញអូខេចាំមីងនេះទិញកាដូផ្ញើណាមិនអីទេមីងអរគុណច្រើនโอเคบ๊ายบายนะดาดาบ๊ายบายทำไมนึงเรื่องที่อ่อนนี่มันจะเรื่องไหนเตียนหรือก็เรื่องประดิษฐ์เต้มันเต้ខ្ញុំកំពុងតែស្ដាប់អ្វីដែលជាការពិតដែលខ្ញុំមិនធ្លាប់គិតថាមាននៅក្នុងជីវិតពិតអ្នកមីងអ្វីដែលអ្នកមីងរៀបរាប់មកទាំងអស់នេះវាគឺជាការពិត 100% ត្រូវទេនេះបានន័យថាខ្ញុំជាកូនស្រីបង្កើតដែលកើតចេញពីការគេចាប់រំលោភហើយអ្នកមីងក៏យកកូនរបស់ខ្លួនឯងទៅបោះបង់ចោលដើម្បីថែរក្សាអាពាហ៍ពិពាហ៍មួយដែលស្អាតស្អំព្រោះតែខ្លាចខូចកិត្តិយសខ្លួនឯងនិងគ្រួសារខ្លាចស្វាមីបែកចិត្តតែមានសេចក្តីផ្សេងបែបនេះអើយម៉ាក់សំតោរឿងរ៉ាវទាំងអស់នេះរៀបរាប់ទៅវាពិតជាអាម៉ាតែម៉ាក់បានប្រាប់កូនអស់ហើយសុំកូនបន្តលាក់រឿងនេះសិនទៅណាអ
ខ្ញុំស្រឡាញ់រីតែខ្ញុំមិនអាចបោះបង់យើងទេឲ្យតែយើងធ្វើខ្លួនឯងខ្លាំងក្នុងការពីខ្ញុំលះបង់ដើម្បីខ្ញុំខ្ញុំគ្មានថ្ងៃចោលយើងឡើយនេះទៅតែដឹងព័ត៌មានថាបងប្អូនខ្លួនឯងឈឺមិនទេតែអ្នកនាងឈ្មោះអ្នកនាងនេះលះមិនទេហេតុអីក៏ស្គាល់ឈ្មោះខ្ញុំមីងខ្ញុំសូមសារភាពកំហុសខ្ញុំធ្វើទាំងអស់នេះម៉ែខ្ញុំមិនបានបង្ខំខ្ញុំទេគឺខ្ញុំជាអ្នកស្ម័គ្រចិត្តល្អប៉ិតល្អខ្លាំងខ្លាយអីវាគ្មានប្រយោជន៍ទេនៅពេលនេះពេលនេះអញដឹងទេមីងស្មុគស្មាញនៅពេលដែលគិតដល់រឿងរົບរៀបការនោះហេតុអីទៅម្នេះហេតុអ្វីបានជាយើងមិនព្រមជ្រើសរើសយកគ្នាខណៈពេលដែលខ្ញុំជ្រើសរើសយកម្នេចតាំងពីដំបូងព្រោះខ្ញុំគឺជាខ្ញុំបើចិនឌីស្រឡាញ់ខ្ញុំប៉ះចិនឌីត្រូវតែហ៊ានទទួលស្គាល់ការពិតមួយនេះថាខ្ញុំគឺម្នេចគឺដើម្បីឈ្នះ